ឹកជ្រលក់មួយណាដែរដែលបងប្អូនចូលចិត្តញ៉ាំនៅពេលដែលបងប្អូនធ្វើសាច់គោភ្នំភ្លើងគឺទឹកថៃកោះកុងឬក៏ទឹកតៅហ៊ូជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំមកចែករំលែកពីវិធីធ្វើទឹកតៅហ៊ូឲ្យមានរសជាតិឆ្ងាញ់ហើយញ៉ាំជាមួយនឹងសាច់គោភ្នំភ្លើងគឺត្រូវតែម្ដងសម្រាប់ទឹកតៅហ៊ូនេះដែរគឺយើងអាចធ្វើឲ្យទុកបាន3អាទិត្យទៅ4អាទិត្យអត់ខូចទេដែលយើងរក្សាវាទុកនៅក្នុងទូទឹកកកចាទុកនៅក្នុងទូទឹកកកតិចធម្មតាឥឡូវចង់ដឹងគ្រឿងផ្សំរបស់នេះខ្ញុំមានអ្វីខ្លះសូមមកទស្សនាវីដេអូនេះទាំងអស់គ្នាសម្រាប់ថ្ងៃនេះដែរនឹងខ្ញុំមានទឹកតៅហ៊ូចំនួន2កែវតូចនេះកែវតូចណាបងប្អូនចាហើយបងប្អូនប្រើម៉ាក់ហ្នឹងទៅចាគឺមានរសជាតិឆ្ងាញ់ចានៅស្រុកខ្មែរយើងបងប្អូនអាចធរទិញបាននៅក្នុងផ្សារទំនើបអញ្ចឹងណាចាហើយបន្តមកទៀតយើងយកទឹកតៅហ៊ូហ្នឹងយកទៅកិនសិនបើសិនជាបងប្អូនអត់មានម៉ាស៊ីនកិនទេបងប្អូនអាចសកត់វាក៏បានដែរចាប៉ុន្តែនេះខ្ញុំចង់កិននៅក្នុងម៉ាស៊ីនទៅគឺវាលឿនជាងហើយនឹងម៉ត់ចឹងណាចាម៉ត់ខៃល្អហើយសម្រាប់តៅហ៊ូនេះដែរគឺយើងយកទឹកវាដែរបងប្អូនចាគឺយើងយកទឹកវាបន្តិចល្មមបានហើយគឺយើងអត់យកទាំងអស់ទេចាហើយបន្ទាប់មកយើងកិនតៅហ៊ូជាមួយនឹងទឹកនៅក្នុងដបកែវតៅហ៊ូនឹងឲ្យម៉ត់ល្អចាម៉ត់ចូលគ្នាល្អបែបហ្នឹងទៅក្រោយពីយើងបានកិនម៉ត់ល្អរួចរាល់អស់ហើយបងប្អូនចាក់ទឹកតៅហ៊ូនឹងចូលទៅក្នុងខ្ទះតែម្ដងទៅចាយើងចាក់ចូលទៅក្នុងខ្ទះហើយបងប្អូនមកលាយគ្រឿងផ្សំសម្រាប់គ្រឿងផ្សំទី1នឹងខ្ញុំដាក់ជាមួយនឹងត្រដោះគោខាប់ការដែលនឹងខ្ញុំប្រើត្រដោះគោខាប់គឺដើម្បីឲ្យទឹកតៅហ៊ូយើងឈ្ងុយល្អណាប៉ុន្តែយើងក៏បន្ថែមជាមួយនឹងស្ករទៀតដែរបងប្អូនចាយើងដាក់ស្ករប្រហែលជា3សភាតូចចាហើយបន្ទាប់មកយើងបន្ថែមជាមួយនឹងប៊ីចេងបន្តិចទៅហើយបន្ទាប់មកយើងកូរគ្រឿងផ្សំជាមួយនឹងទឹកតៅហ៊ូនឹងឲ្យបានសព្វល្អចាយើងកូរឲ្យសព្វល្អសិនទៅនៅពេលដែលយើងកូរសព្វល្អហើយបងប្អូនចាក់ទឹកចាចាក់ទឹកចូលមកសំល្មមតែតាមបងប្អូនចូលចិត្តខាប់ឬក៏រាវអញ្ចឹងណាបន្ទាប់មកយើងដាំទឹកតៅហ៊ូនឹងឲ្យពុះសិនក្រោយពីយើងដាំទឹកតៅហ៊ូយើងពុះហើយបងប្អូនទុកទឹកតៅហ៊ូនឹងឲ្យត្រជាក់ហើយចាំបងប្អូនច្របាច់ខ្ទិះឆ្មាចូលចានឹងខ្ញុំត្រង់កន្លែងនេះគឺកន្លែងដាំទឹកតៅហ៊ូឲ្យពុះគឺអត់ថតអត់ជាប់ទេបងប្អូននេះគឺនឹងខ្ញុំបានដាំទឹកតៅហ៊ូពុះរួចរាល់អស់ហើយអញ្ចឹងយើងទុកឲ្យចុះត្រជាក់បន្តិចចាំច្របាច់ខ្ទិះឆ្មាចូលណាការធ្វើបែបនេះគឺធ្វើឲ្យទឹកតៅហ៊ូរបស់យើងមានក្លិនឈ្ងុយបើមិនជាយើងដាក់ទឹកខ្ទិះឆ្មាទាំងទឹកនៅក្តៅតែម្ដងគឺរសជាតិទឹកខ្ទិះឆ្មាអត់សូវឈ្ងុយឆ្ងាញ់ទេបងប្អូនចាអញ្ចឹងយើងទុកឲ្យចុះត្រជាក់សិនចាំយើងច្របាច់ខ្ទិះឆ្មាចូលដាក់មកសំល្មមតាមបងប្អូនចូលចិត្តជូរខ្លាំងឬក៏ជូរល្មមអញ្ចឹងណាចាឥឡូវទឹកតៅហ៊ូរបស់នឹងខ្ញុំគឺបានរួចរាល់ហើយរសជាតិវិញគឺថាឆ្ងាញ់តែម្ដងបងប្អូនអញ្ចឹងកុំភ្លេចសាកល្បងធ្វើញ៉ាំទាំងអស់គ្នាណាសម្រាប់ទឹកតៅហ៊ូនេះដែរពេលដែលយើងធ្វើហើយយើងអាចទុកបាន3អាទិត្យទៅ4អាទិត្យបងប្អូនដែលយើងច្រកវាទុកនៅក្នុងក្លោបិទជិតហើយយើងយកទៅទុកនៅក្នុងទូទឹកកកត្រជាក់ធម្មតាចាពេលដែលយើងចង់ញ៉ាំយើងយកមកញ៉ាំមកគឺរួចរាល់ហើយបងប្អូនចាបងប្អូនពេលដែលញ៉ាំចង់បន្ថែមជាមួយនឹងម្ទេសថែមជាមួយនឹងខ្ទឹមសស្រស់ច្រាមថែមក៏បានដែរចាចាំបងប្អូនកុំភ្លេចសិនបងធ្វើញ៉ាំទាំងអស់គ្នាណានិងខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះខ្ញុំពីដើមរហូតដល់ចប់បើពេញចិត្តនៅវីដេអូមួយនេះសូមជួយ like page follow page និងជួយ share ចែករំលែកឲ្យនេះខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃអញ្ចឹងនេះខ្ញុំសូម